នៅពេលដែលលោកអ្នកជួបជុំឯកភាពសាមគ្គីប្រារព្ធពិធីបុណ្យឬកម្មវិធីផ្សេងៗឆ្លៀតក្នុងឱកាសពិសេសនេះអ្នកគួរជ្រើសរើសក្រុមរបាំជាយាមសេរីរកក្រុមរបាំជាយាមសេរីនឹងផ្ដល់ឲ្យលោកអ្នកមានភាពសេរីរីករាយមានភាពអឡារឹកអត្តកថាភាពស្រឡាញ់វប្បធម៌ខ្មែរនិងគូបាច្រើនរូបពេញចិត្តទស្សនាគ្រប់ត្រួតដោតទៅតាមគំដររួមឬទទួលភ្ញៀវកិត្តិយសសម្រាប់កម្មវិធីរីករាយរបស់អស់លោកអ្នកសូមកុំខកខានរង់ចាំសូមទំនាក់ទំនងក្រុមជាយាមសេរីសង្កាត់ផ្លូវសន្តោងអនុសង្កាត់ទី9សង្កាត់ទី9ទីក្រុងត្រាវិញទូរស័ព្ទ0168 796 1223ក្បែរវត្តចំការសូមអរគុណYeah.